នេះគឺជាសម័យសតវត្សទី21ដែលគេហៅថា knowledge based society គឺជាសង្គមដែលពឹងផ្អែកទៅលើចំណេះដឹងអ្នកណាដែលគ្មានចំណេះដឹងមូលដ្ឋានគ្មានជំនាញគ្មានសមត្ថភាពក្នុងការប្រកបការងារទេអ្នកនោះនឹងពិបាករស់នៅក្នុងសតវត្សទី21នេះណាស់ដល់ពេលហើយយុវជនយើងទាំងអស់គិតគូរអំពីការបង្កើតជាទម្លាប់ជាវប្បធម៌ជាចក្ខុវិស័យមិនមែនត្រឹមតែសម្រាប់ការអភិវឌ្ឍខ្លួនឯងនៅក្នុងជំនាន់នេះទេប៉ុន្តែបងប្អូនទាំងអស់ត្រូវគិតអំពីប្អូនកូនចៅរបស់យើងជំនាន់ក្រោយទៀតយើងត្រូវរៀនសូត្រនៅអ្វីដែលវាមានប្រយោជន៍ដើម្បីយើងយកទៅអភិវឌ្ឍបើសិនជាទង្វើការគិតទាំងឡាយណាដែលវាមិនល្អសម្រាប់កូនចៅជំនាន់ក្រោយទេយើងបោះវាចោលទៅតែបើសិនជាការគិតហើយនឹងទង្វើទាំងឡាយណាដែលវាជួយឲ្យប្រទេសជាតិរបស់យើងរីកចម្រើនបានយូរអង្វែងតកូនតចៅយើងគួរតែនាំគ្នាធ្វើឲ្យទៅជាទម្លាប់ហើយធ្វើឲ្យទៅជាវប្បធម៌ឧទាហរណ៍ថាការផ្ដល់គុណតម្លៃទៅលើចំណេះដឹងការជួយទុកទរៈគ្នាការសាមគ្គីគ្នាដើម្បីសម្រេចការងារអីមួយមានការងារអីយើងចេះជួយគ្នាទៅវិញទៅមកមិនគ្រាន់តែឃើញគេម្នាក់ខុសជន់គ្នាបលិចរកំហុសឲ្យតែមានកំហុសយកមកបន្ថែមអ្នកទាំងអស់គ្នាសប្បាយចិត្តនៅពេលដែលយើងខុសហើយមានគេមកជួយតម្រែតម្រង់ជួយឲ្យគំនិតយោបល់ជួយយើងលើកស្ទួយយើងសប្បាយហើយសម័យនេះគឺគេត្រូវការមូលធនមនុស្សដែលមានលក្ខណៈសម្បត្តិ3យ៉ាងទី1ចំណេះដឹងហ្នឹងឯងទី2គឺសមត្ថភាពបូកសំជាមួយនឹងជំនាញហ្នឹងទី3ចុងក្រោយគឺសុខភាពហ្នឹងឯងហើយក្រៅពីនេះបងប្អូនត្រូវមានទេពកោសលក្នុងការធ្វើការងារត្រូវមានសិល្បៈនៃភាពជាអ្នកដឹកនាំត្រូវមានការតំណាក់តំណងអីផ្សេងផ្សេងអញ្ចឹងទៅដើម្បីឲ្យការងាររបស់យើងវាទៅមុខបានរីកចម្រើនជឿនលឿន